នេះមានឈ្មោះថា Buddy បាទគឺជាជ័យបុក Green Bee មកហើយ Buddy ធាក់យឺតបាទធាក់អត់ចង់ទៅមុខធាត់ពេកអត់ដែលហាត់ប្រាំបាទទេដៃជូនពួកគេទាំងពីរមួយអរគុណនឹងសម្លេងទៅដៃបាទ OK បាទសម្រាប់វគ្គជាបន្តបាទយើងខ្ញុំក៏មានផ្សេងមួយរូបទៀតផងដែរគាត់ចេះខាងគណិតវិទ្យាបាទគឺជាអាចបូកហើយនឹងដកលេខបានបងប្អូនបាទ OK បាទនេះជាក្តារខៀនដើម្បីយកមកតាមបប្រាជ្ញារបស់គេផងដែរបាទហើយការសម្ដែងថ្ងៃនេះគឺតម្រូវឲ្យបងប្អូនជាអ្នកដាក់លំហាត់បាទមិនមែនខ្ញុំដាក់ដោយខ្លួនឯងទេបាទអូនអូនអាចដាក់លំហាត់បានបាទឥឡូវលេខប្រមាណបូកប្រមាណតោះលេខប្រមាណបាទលេខ7បូកលេខ7បូក6 14 7តោះឥឡូវ7បូក9ណាបាទ7បូក9 OK លំហាត់យើងថ្ងៃនេះគឺបានមកហើយលេខ7បូកនឹងលេខ9បាទ7បូកនឹង9ទស្សនិកជនកលេសមួយឆ្វាយដឹងចម្លើយបាទហើយស្មើប្រមាណបាទអញ្ចឹងយើងមកជួបជាមួយនឹងអ្នកបូកលេខរបស់គ្នាផ្ទះដៃស្វាគមន៍មីគីបាទមីគីចេញមកហើយមកព្រមជាមួយគ្រូបង្ហាត់របស់គាត់គឺលោកត្រេនត្រាលោកត្រេនត្រាក៏បានមកព្រមជាមួយនឹងផ្លាកលេខចំនួន10ផ្លាកផងដែរបាទគាត់កំពុងតែត្រៀមដើម្បីរៀបផ្លាកលេខបាទនៅខាងមុខនេះផងដែរបាទអញ្ចឹងយើងរងចាំតាមដានទស្សនាចាំមើលថាតើមីគីយើងខ្ញុំអាចធ្វើលំហាត់បាទដែលក្មួយស្រីខាងមុខនឹងដាក់បានយ៉ាងត្រឹមត្រូវដែរឬទេបាទអញ្ចឹងយើងចាំទស្សនាដល់គ្នាបាទឥឡូវគ្រូបង្ហាត់យើងក៏បានត្រៀមផ្លាកលេខរួចហើយបាទតោះឥឡូវមីគីចាប់ចម្លើយបាទព្រមហើយសូមជើញបាទចូលទៅហើយចាប់មកហើយផ្លាកលេខដំបូងរបស់មីគីគឺជាលេខប្រមាណបងប្អូនបាទ OK បាទយកមកឲ្យផ្លាកលេខបាទលេខដំបូងគឺលេខ1មាននៅក្នុងចម្លើយមានបាទ OK ឥឡូវបានមកឲ្យផ្លាកលេខបាទចាំមើលបាទយើងទស្សនាផ្លាកទី2ជាបន្តចាំមើលគាត់ចាប់ខុសឬក៏ត្រូវបាទសូមជើញបាទបើហួសប្រហើយមានលេខនេះទេមីគីមានលេខ3លេខ8បាទអូហូបាទចម្លើយថ្ងៃនេះស្មើ16ត្រឹមត្រូវទេបងប្អូនផ្ទះដៃមួយមកអរគុណបាទនឹងសម្លេងទៅដែរបងប្អូនមកដែរបាទចឹងឲ្យគាត់ទៅសម្រាប់បាទជាមួយគ្រូបង្ហាត់របស់គាត់បង បាទលោកគីណាបាទឥឡូវនេះលោកគីណាមកជួបលេខខ្ញុំវិញដល់លេខខ្ញុំនេះក៏ពូកែដែរគឺពូកែខាងលេខបាល់បោះ យំពេលជាលេខបាល់បោះទៀតបងប្អូន។